ចាសសូមអញ្ញាតគោរពនិងជំរាបសួរបងប្អូនដែលចាំតាមកានការផ្សាយរបស់នាងខ្ញុំនៅវិលីរីត្រ័យនេះផងដែរហើយថ្ងៃនេះនាងខ្ញុំសូមពណ៌នាំនៅសកម្មភាពមួយរបស់អ្នកគ្រូប៉ែតមរនីក៏ដូចជាអ្នកគ្រូប៉ែតតៃទៀតដែលឈុតឆាកនេះគឺត្រូវបានកញ្ញាអ្នកស្រីណាបង្ហោះតាមរយៈទំព័រ Facebook Page របស់កញ្ញាផងដែរហើយសម្រាប់ឈុតនេះនឹងបង្ហាញអំពីចា កង់ខ្មែរបូរាណដែលយើងមិនសូវមានទេសម្រាប់នាពេលបច្ចុប្បន្ននេះនឹងបង្ហាញអំពីសម្លៀកបំពាក់នីសម័យនោះផងដែរហើយមួយទៀតគឺបង្ហាញអំពីចាសផ្សារគឺយើងមានបែបចាតូបតូចៗដែលប្រក់ស្លឹកហើយផ្សារគឺ មានដាក់ក្រែនៅផ្លែបន្លាផ្លែឈើស្រស់ស្រស់នៅទីនោះផងដែរអញ្ចឹងបងប្អូនប្រកាសជិះចង់ឃើញហើយសកម្មភាពពេលដែលអ្នកគ្រូពេទ្យបានដើរផ្សារតើសបាយយ៉ាងណែហើយមានអវ័យខ្លះសូមបងប្អូនមើលទាំងអស់គ្នាហើយរូបភាពនេះត្រូវបានចាស់ម្ចាស់ដើងក៏ដកស្រង់ចេញពីចាស់រឿងកូនប្រុសក្រមពលិរប្រចាំពេជ្រ8ផងដែរដែលនេះគឺជាชุดសម្រាប់អ្នកគ្រូពេទ្យស្អាតស្អាត ដាវផ្សាអញ្ចឹងសូមបងប្អូនទៅតាមដានទាំងអស់គ្នាចាសម្រាប់ការដាវផ្សាបងប្អូនឃើញអត់គឺគាត់ពិតជាមានមនុស្សច្រើនខ្លាំងមែនតែនហើយមើលទៅពិតជាទេសភាពគួរចង់គយគន់មានបន្លែផ្លែឈើស្រស់ស្រស់មានមនុស្សមានបន្លែចាគួរឲ្យចង់ចាប់អារម្មណ៍ខ្លាំងមែនតែនយើងឃើញថាបើយើងគិតទៅមើលចាទេសភាព នេះសម័យនោះពិតជាធ្វើឲ្យយើងនឹកឃើញហើយក៏ដូចជាចောင်းចាមនៅអនុសាវរីលឡៗក៏ដូចជាវត្ថុបុរាណដែលក្មេងចំនួនក្រោយនឹងមិនសូវជាមាននៅប៉ុន្មាននោះទេហើយមើលទៅគាត់ពិតជាមានទឹកមុខស្រស់ស្អាតខ្លាំងមែនតែនរួមទាំងកញ្ញាហ៊ុនច័ន្ទនិរតផងដែរមើលទៅពិតជាគួរឲ្យ ចាចង់ដើរលេងជាមួយគាត់ខ្លាំងមែនតேនហើយក៏មករយៈនេះគឺមិនសូវមានវីដេអូថ្មីថ្មីសម្រាប់ចែកជូនបងប្អូនទេដោយសារតែ គ Kı... I mean, yes. ឺគាត់មិនសូវបានជាអាប់ដេតរូបថ្មីថ្មីដូចតែរូបរមូលមមីងញឹកនិងកែងាសិល្បៈរបស់ខ្លួនផងដែរអញ្ចឹងហើយអរគុណសម្រាប់ការតាមដានរបស់បងប្អូនទាំងអស់គ្នាជួបគ្នាខ្ញុំនៅវីដេអូក្រោយហើយអរគុណសម្រាប់ការស្ឡាញរបស់បងប្អូនទាំងអស់គ្នាសូមគោរពជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អរកនូវតន្ត្រីមានបានជួបអឺចែអឺនឹកខ្ញុំនៅវីដេអូក្រោយសូមមណីក្រុមនឹងជម្រាបលា